សាបងអើយមាននឹងបងទេក្បែរគេគេល្អឬអន់តែបើតាមបងសន្មតអូនច្បាំងជាសុងហើយពេលនេះបាត់ដុំនឹងអូនឈឹងគ្មានលើសុំលេងឆ្លងឆ្លើយយ៉ាងមិញហើយពើត្រានត្រើយបងបារម្ភវេលាក៏លងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដុំនឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសង្សារថ្មីស្រីចង់ឃើញទាំងជីវិតពេលនេះអូននៅទីណាតើដឹងទេថាបងនឹងមាននឹងបងទេអូនមាននឹងបងខ្លងទេស្ងួនតែបងវិញនឹងអូននឹងឡើងហូទឹងភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាចង់សូមអបអូនជាលើកចុងក្រោយតែគ្មានអកកាំងឡើយសូមបីត្រឹមតែគិតថាជួបអូនមាននឹងបងទេអូនមាននឹងបងខ្លាំងទេស្ងួនបើយើងអាចជួបជួនទុំអងអួយបងលែងគិតអូនត្រូវការអ្វីក៏លះបងបងឲ្យគ្រប់យ៉ាងសូមបីជីវិតសូមត្រឹមអូនមកជិតអ້ອຍបងថា